បាទសួស្តីបងប្អូនបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះសូមជូនព័ត៌មានមួយយើងអំពីម៉ាក់សានសូនីតាបង្អួតភាពសិចស៊ីដល់ម្លឹងអ្នកណាក៏មិនមើលមិនបានដែរបាទបាទប្រិយមិត្តប្រហែលជាបានដឹងច្បាស់រួចហើយថាតារាសម្ដែងស្រីវ័យក្មេងកញ្ញាម៉ាក់សុសានីតាគឺជាតារាស្រីមួយឌួងដែលឧស្សាហ៍ធ្វើដំណើរកំសាន្តទៅកាន់ក្រៅប្រទេសញាប់ទាំងដែលខ្លួនមិនទាន់មានអាយុគ្រប់30ឆ្នាំផងជាស្ដែងការវិភ័យថ្មីនេះកញ្ញាម៉ាក់សុសានីតាទើបតែបានធ្វើដំណើរកំសាន្តនៅប្រទេសអៃឡង់យ៉ាងសប្បាយរីករាយភ្លេចទុក្ខអស់កង្វល់ផងដែរជាមួយនេះដែរកញ្ញាក៏មិនភ្លេចបង្ហោះរូបភាពស្អាតស្អាតដែលចង់រំលឹកឃើញឲ្យពិតជាធ្វើឲ្យអ្នកចង់ទៅលេងនៅកន្លែងស្អាតទាំងនោះមែនទែនប៉ុន្តែអ្វីដែលជាពិសេសជាងទៅទៀតគឺតារាសម្ដែងសុសានីតាកញ្ញាតូតាក៏មិនភ្លេចបង្ហាញភាពសិចស៊ីរបស់ខ្លួននៅលើប្រទេសអៃឡង់ផងដែរដោយការពីម្សិលមិញនេះកញ្ញាបានបង្ហោះរូបភាពវីដេអូនិងរូបភាពប្រមាណសន្លឹកនៅពេលដែលលេងនៅប្រទេសអៃឡង់ដោយបានបង្ហាញសម្រស់ឈុតប៊ីកានីយ៉ាងសិចស៊ីចុះលេងទឹកនៅតំបន់ Blue Lagoon Island យ៉ាងសប្បាយរីករាយមិនអោយតាមសម្លឹងមួយបានបើកញ្ញាសុសានីតាចុះលេងទឹកទាំងឈុតសិចស៊ីបញ្ចេញសាច់ខ្នងសខ្ចីបែបនេះបាទអញ្ចឹងទៅមើលរូបភាពរបស់ខ្ញុំបាទអញ្ចឹងនេះជារូបភាពរបស់ម៉ាក់សុសានីតាបាទបាននៅឯប្រទេសអៃឡង់បាទបាទបាទស្អាតមែនតើបាទបាទបាទសិចស៊ីមែនតើបាទពាក់អាវឡើងឡើងបាទចុះអរគុណសម្រាប់ការតាមដានព័ត៌មានហើយសូមជួយ Subscribe ចំណេញខ្ញុំផងដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងដំណើរបាទអរគុណ